បាទជំរាបសួរក៏ដូចជាសួស្តីបងប្អូនអរគ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទហើយសូរីបាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីក៏ដូចជាកន្លឹះថ្មីក្នុងការធ្វើផើងងាយដែលខ្លួនឯងនៅផ្ទះបាទអូខេតោះចង់ដឹងថាខ្ញុំធ្វើផើងថ្ងៃនេះសម្រាប់ដាំអីគឺផើងរូបរាងណាសូមតាមដានទាំងអស់គ្នាបាទអូខេបើសិនជាឆ្លាញ់នៅវីដេអូមួយនេះសូមកុំភ្លេចចុច Subscribe ហើយនិងចុច Like និង Share ម្នាក់មួយផងបាទអូខេតោះមកខាត់ពេលយូរសូមតាមដានវីដេអូទាំងអស់គ្នាបាទបាទអូខេបាទផើងថ្មីរបស់ខ្ញុំគឺខ្ញុំធ្វើអំពីដបខ្លាញ់នេះម្ដងបាទអូខេហើយព្រមជាមួយនឹងខ្ញុំកាត់យកទៅក្បាលទេដបទឹកក្រូចបាទដើម្បីយើងធ្វើជើងដូចជាមួយដាក់ឲ្យមើលហើយខ្ញុំកាត់អត់ស្មើទេបាទដបដែលពណ៌សនេះគឺវារាងវែងជាងបាទដបពណ៌ខៀវនេះគឺវារាងខ្លីជាងដោយសារតែមូលហេតុអីបាទដោយសារតែយើងធ្វើជើងវាទៅគេនេះដបនេះគឺខាងក្រោមនេះវាធំហើយខាងលើនេះតូចអញ្ចឹងយើងត្រូវកាត់វាឲ្យកន្លែងវែងនេះគឺយើងធ្វើជើងតម្រូវវាបែបនេះណាដាក់បែបនេះអូខេតោះចង់ដឹងយ៉ាងណាសូមតាមកន្លែងដែលយើងត្រូវកាត់បាទអូខេមកទៀតយើងដាក់វាចូលនោះបាទគឺការមូលមករកវាជាប់មិនមកវាបោតាមដានទាំងអស់គ្នាជាបន្តទៀតអូខេបងប្អូនអរគុណកន្លែងដាក់នេះគឺខ្ញុំដោយសារតែខ្ញុំអត់មានកមន់ប្រើភ្លើងនេះគេអញ្ចឹងខ្ញុំប្រើដែកដុតនឹងភ្លើងទៅរួលវាអត់វាអញ្ចឹងមកជាប់ដូចគ្នាណាប៉ុន្តែគ្រាន់ថាវារៀងខាត់ពេលវេលារៀងយូរបន្តិចបាទអូខេបានប៉ុណ្្នេះហើយយើងធ្វើការលាបថ្នាំវាទាំងអស់គ្នាបាទអូខេតោះតាមដានអ្នកគ្នាជាបន្តទៀត
ok rồi ai không bọn mình đang về rút ấy đấy bên tay cũng chả thua đây trên này lên tập 5 chỉ là ca thì có chia là bỏ xem chứ nè bọn bọn ok bạn ok bọn nó cái video bỏ diễn thìត្រូវបានបញ្ចប់ត្រឹមនេះឯងនៃការឆ្នៃផើងបាទអំពីប្រភេទ10ជ័រ10កាវ10អីគឺយើងអាចយកមកឆ្នៃធ្វើជាលក្ខណៈដូចខ្ញុំចឹងបានឬក៏បងប្អូនមានកំណត់អីផ្លែកផ្សេងពីហ្នឹងជួយចែករំលែកមកដល់រូបភាពបាទផងអូខេសង្ឃឹមថាវីដេអូមួយនេះបងប្អូនទាំងអស់គ្នានឹងស្រឡាញ់ចូលចិត្តបាទចឹងជាចុងក្រោយគ្មានអ្វីទេសូមអរគុណនិងសូមជម្រាបលាបាទជួបគ្នានៅវីដេអូក្រោយៗជាបន្តទៀតជាមួយនឹងខ្ញុំបាទអូខេ